bà nẹ krong poi pet chui xiêm nẹ mui nè bà bôn nè bà nẹ krong poi pet chui xiêm nẹ mui bà bôn bà nẹ krong poi pet bà nẹ krong poi pet chui xiêm nẹ mui bà nẹ krong poi pet chui xiêm nẹ mui nè bà bôn nè bà pri mất dương bà bà bôn mà fan bà bằng sát chui xiêm nẹ mui bà nhóm tổ tuôn miền mình thân ban chúa ca tê cọp tê nó khăn ông cướp tele gram robot hàm bằng sát và phần miền hàm bằng sát tên hàn ca nưng cứ tha phôn say mình nè bà chi lan một cho bắt đập bong bà mình đang chi lan một bị pin ổn quay chụp play ổn ắt ba này hay chăng chăng ấy nữa bà pri mất mưa nhỉ hay bách lung hay chi ắt đang chơi nhặt đang sanam nữa mà chi rê pin thonol mà hay sắt tay dụng bị chun bà phôn dương bà pri mất bà chui xiêm đẹp mùi nè bà mảnh cất kho một nhom bà cất chỉ sạch nhiệt bọc mềm sợi à lo chim kho cất vinh nhá bà à lo bà phôn chăm sạp nè bà phôn chăm chăm sạp bà à phi à phi cất ấy bà cứ cả này bắt mà nưa bà phôn á bà bắt mà nưa bà chăm sạp alo dùng điện xuống bà nâng ơi khi ba đã bóng sát của bóng về phương ca lai đời xa bóng bàn prap một khi tham miên cả này đấy bóng cả này ở bốn trời nhân năng có đi làm thì hàng ở bánh có trách máu bóng một cái dục là không thể lên không có đi thì bà ngày chẳng á bóng bà à nhưng xô phê là ngày chẳng làm cái thà hát bóng mùi dục bóng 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 bà นั่นแต่ตัวโจ้เลยแต่ตัวโจ้เลยต่อไปคือล้างแต่ตัวก็ชุ่มหรือเปล่าบ่าบ่ามันก็นั่งเดินทางแล้วมาดอลล่าซาจากเกตไปได้อ๋อไอ้ยังใช้แต่โย่บ่าตัวยังชอบนั่งไปก่อเล็กโอนยังไม่ได้ใช้ตัวมีแต่ชุ่มหรือพาเชียร์จากโรงงานไปจังบ่าไอ้ยังใช้ตัวไปได้ไปด้วยใช้ตัวจิตมันจิตมันจิตมันโหดเลยจังนะบ่บ่องชั่วโมยได้บ่อาชีพไรบ่บ่องชั่วโมย ខ្ញុំធ្វើនៅពីខ្ញុំត្រូវជាបងថ្លៃទេអញ្ចឹងដោយសភានៅភូមិណាដែរបងខ្ញុំនៅភូមិកកកែវសុំគោប្រៃខេត្តទីជ័យអញ្ចឹងក្មេងស្រីដែលគាត់ឡើងឡានមកចោះនៅគាត់មានមកគាត់មានគោបំណងជីកឡានពីណាតាណាវិញបងគាត់មានគោបំណងជីកឡានពីព្រិចនៅមកខាងស្រុកមោងបាត់ដំបងបែរឥឡូវហ្នឹងខ្ញុំនៅធ្វើការនៅក្នុងបាត់ដំបងអញ្ចឹងណាបាទនៅបាត់ដំបងដែរអញ្ចឹងណាអូអញ្ចឹងមានគាត់មកតតែឯងគាត់ឡើងឡានពីព្រិចភ្នៅ
miết bàn tới đạ pịa bđâng chuun samat kịch hế bong. Ờ đê bơ ñom nơ cũng lại thưa ca ñom nơ ở chngai srok chngai chăng na bong. Chơ bong bôn kật nơ bong bôn kật nơ miên tới đạ pịa bđâng chuun samat kịch hế. Con nơ khang ở khai tđa khang pây vế ñom bong bôn khang trai đâng na. Ba. Nưng nơ đê vế con pung a rô vế con nẹ nơ chngai chngai pị srok pị trong chăng na bong. Bạt. Ba. Hay mụi tiệt ba ba bong vế chơ bong. Hãy nhận tiệt tôn đâu tiệt tôn châu châu hay cái chất là hốt chẳng không bà hãy nước bao hay lớn nắng nhầm xua cho thôi nhưng tình hình nắng tôn có tháng về ôn nhóm nắng ta tình hình bà đây hãy nhận xoay cũng sẽ bốn vì đâu ở nâng nâu cái con làm chẳng bà hãy thì mỗi cái thà cái tập định làn định cái riêng nắng cái thằng ăn không nâu bên phạt kia định cái ôi xa định làn em thấy đâu tại cái ôi nó ôi ôi cái lịch cái đấy tháng cái riêng bốn tháng làn có rong đây mình lịch cái đấy định cho ẩn miên đấy ទៅពេលចឹងគេតបិតតបិតទៅតោងទៅគេខលទៅគេបិតតិចបិតចូលរវល់រហូតចឹងគេបិតលេខបានចឹងណាបងបាទបងនិយាយថាតិចគាត់តិចគាត់ទៅតាមគ្នារត់តាមគ្នាដែរបងអត់ទេអត់ទេអត់តាមគ្នាទេគាត់មានកូនមានអីពេលគាត់ទៅស្រុកហ្នឹងគាត់ទៅប៉ុនប៉ុនសក់ពីងគាត់គាត់ទៅតែថ្ងៃហ្នឹងក៏បោកអវិញហ្នឹងគាត់ខលវីដេអូខ្លីឆ្លាតហ្នឹងបងប្រដីគាត់អាយុប្រហែល ដល់បងប្អូនឬក៏28ឆ្នាំគឺពន្ធាក៏មានបច្ចុយច្រមោះជ្រឹកធំបីតែណៃយើងខ្វាច់ក៏ឆ្នាំគេក៏មានខ្សែកមានជៀនណានៅក្នុងខ្លួនគាត់អូគាត់មានគ្រូសាស្ត្រហើយទេបងគាត់មានគ្រូសាស្ត្រហើយមានកូនមួយហើយគាត់ប្រុសមួយអញ្ចឹងហ៎អូអញ្ចឹងមានន័យថាគាត់មានគ្រូសាស្ត្រហើយណាបងណាបាទៗហៅឥឡូវអាប្តីប្តីវានឹងឥឡូវទៅជិះម៉ូតូចេញទៅមិញជិះពីកន្លែងខ្ញុំធ្វើការណាខ្ចីម៉ូតូខ្ញុំទៅប៉ោយប៉ែជ
bồn dương đây cầm bông tại xoa xoay rộng sạch nhiệt đó bà bồn á bà bồn bà bà tiết phân này khơi phân phiện này riêng đây nó không tê lê kram rồi bà bằng sát
bà con chui phá đo bữa miền nha phá đo bữa miền tam group mà telegram nâng cập bán phá đo một khang sa mặt tạ kích mà mùi nà các bạn đây ôi ta bà con kết thả sa mặt kích nhưng nó khá bè đáy khá bè khuôn bà bà con á mà bà con chui xia chui phá đo bữa miền chui phô quát phong rưu cả tiện tông mà bóng sát tơ các bạn bà xông mê ta chui xia tăng ngọt kia bà con hãy kết ả dục đập bốn trăm cận miền con mùi vậy bà con คนมีคนมวยเลยก็มาแต่ไอ้ก็ติดนานนึงอ๋อพอติดมาเมาไปยกยุกมันนึงบ่าบ่าให้เกิดมีบ่มน้องจ้องจ้องนึงบัดตะบองบ่าจ้องนึงตามองเสียยังบัดตะบองอ๋อจ้องนึงมองบ่าบ่าเข้ามาติดยังบ้านเตะโตกัดบ้านได้เปิดไปได้เกิดจังมาแต่หน้าบ่นึงยังเตะโตกัดโลหิตเอ๊ะมาตัดตะกัดเตะโตเตะโตมาได้เลยนะ มาในกระเตโตมาปุ๊ดได้ก่อนล้างล้านมาผมไปให้นั่งตัดนั่งชั่งยังตัดนั่งมุดบ่ารุ่ยไปจิตลื้อลื้ออาปุ๊ดได้นั่งเช็คเต้าโจโจอัดเลยสิอัดเลยไปเกี่ยมองผมบุญเจ้าผมบุญนี่เลยอ่าตัดทั้งล้านมาตัดไปล้านได้ไปล้านสามเกี่ยวอัดเลยช้อนไม่จะเต้าเราไปล้านสามเกี่ยวบ้องกัดบ้องได้เช็คกัดล้างล้านไปเปรย์พนาวไอ้บ้องบ้าบ้าแล้วจ้ากัดมอปีหน้ากัดล้างล้านเปรย์พนาวกัดมอปีหน้า ติดแล้วก็มาไปคังกับทองโบมาคังปีขัดดาวอ๋อจังก็เนี่ยแค่กระดาษเลยไปไว้เนี่ยจังบองออยกรมครัวซากระดาษเปียบดังอะบองนะออยกระดาษเปียบดังสั้นเต้าดำใบกิจุยสาวเชียวนะบองบนนะบ้าเลยอะจังแบบเราไงไปก่อนเราก็ติดก็เชียร์ตัวได้ไอ้ก็ได้โกดาวทอมนั่งเรียนเนี่ยแต่คอมาตั้งที่เอายืนลูกไอ้เต้าตัดเองจ้ะนะไอ้ดาบไอ้เต้าตัดเองจ้ะนะไอ้เต้าหลังจุกทำทางไว้จิตใจมาไปแปด สากเกี่ยสันมาจะยำกระเพาะเล็กแดงแต่ไอ้จังจังติดบ่าใช่ไหมเราเรียนเราคอเราวิ่งตัวเจ็ดกองลานอย่างนั้นก็เลยได้ตัวขยิมไปเลยจะเท่าเลยบ่าไอ้เป็นอะไรนั่งคือแจกโต้ฟิสบุ๊กคือจำฟิสบุ๊กกองโต้หนึ่งอ๋อจำเลยกลัวกองกุศลอ๋อตัวเจ็ดเนี่ยปัดตัวซัดไปเลยแต่เนี่ยไม่มาหลุดลิงไปเลยใช่ไหมบ่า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 ไอ้บอกไอ้เมียนไอ้จีซ่าสนมโป้ตลอดอาญาโทสมัติเกิดในค่ายปฏิบัติไม่ใช่ได้บ่งไอ้สนมโป้บ
ឆ្លើយខ្ញុំចឹងបងបាទបើខ្ញុំមកបានទៅផ្ទាល់ទេថាទី1ខ្ញុំនៅឆ្ងាយខ្ញុំនៅខាងមោងនៅលោជ្រៅនេះទៀតបាទជ្រៅបាទបាទអញ្ចឹងបងមានលេខទូរស័ព្ទបងស្រីដែលបាត់ខ្លួននោះទេមានបងមានមានបាទបងហៅទៅហៅទៅទូរស័ព្ទចាំពីបងតាមទៅបាទប្រិយមិត្តយើងមកអ្នកខាតបាត់ទីមានជ័យបាទជាពិសេសអ្នកក្រុងប៉ោយប៉ែតបាទសូមមេត្តាជួយសៀមអ្នកមួយផងហើយបងប្អូនស្រីបានឃើញការឡាយនេះបងប្អូនឆាប់ទៀតងមកជាបន្តណាបាទកុំឲ្យដូចលមុនគេចាប់នេះណែនោះតាក៏ពត់រត់តាមប្រុសសោះបាទលេខទូរស័ព្ទពត់088 088ម៉ានទេបង82 74049ហ្នឹងលេខទូរស័ព្ទរបស់គាត់74049តែលេខស្មានតែទៀត015 98 91 76អញ្ចឹងលេខហ្នឹងបាត់ការទាក់ទងពីម៉ោងប៉ុន្មានទេបងបាត់ការទាក់ទងប្រហែលម៉ោង1:00 បាត់ការទាក់ទងឆឹងទៅអឺ1:00មិនស្មៃតែមានម៉ោងប្រៃកាត់ជីឡានក្រុងឬកាត់ជីឡានអីគេបងកាត់ជីឡានក្រុងឬបាទបាត់ចេញមកហ្នឹងមានក្មេងអាក្មេងជួយហ្នឹងវាជូនមកជិះចុះនឹងពេកខោបូនក៏បកកើតហ្នឹងហើយក្មេងហ្នឹងគ្នាទៅចាំដែរជិះមកយករួចដល់ពេលឡានក្រុងហ្នឹងមានពេលឡានច្រើនកន្លែងពេលឡានក្រុងហ្នឹងណាបាទឥឡូវឲ្យកុំក្រុមគ្រួសារហ្នឹងទៅទៅវូននាំកន្លែងដើរឡានក្រុងដែរប្រាប់ពីពិនភាគឲ្យឡើងឡានក្រុមហ៊ុនណាក្រុមហ៊ុនណីដល់ឥឡូវវាអត់ដឹងមានអ្នកដឹងទេបាទបាទបាទតែដឹងអាគ្នាមកមានគោលដំណងជិះឡានក្រុងបាទដល់បីគ្នាថ្ងៃមុនគ្នាម្ដងថ្ងៃគ្នាទៅពីមុខនេះឆ្លងក្រុងដែរខ្ញុំជូនទៅដាក់ពេលឡានដៃមីងរបស់គាត់ស្លាប់ក៏ទៅបាទបាទទៅទៅមួយថ្ងៃទៅក៏បោកមកវិញហ្នឹងបោកមកអានេះគងិចមិញហ្នឹងបាទបាទមកឥឡូវទូទៅខ្ញុំស្បជីពីពេកស្នៅម្ដងមកខ្ញុំជីតែម៉ោងពី10ឬ1យប់ទៅខ្ញុំដល់តែឥឡូវដល់ស្មានហ្នឹងដាក់ឆឹងអញ្ចឹងណាបងបាទកាត់អីបាទម៉ាក់អាការបាទគឺករណីបាត់មនុស្សទៀតហើយណាប្រិមត្តបាទគឺបាត់មនុស្សបាទគឺបាត់ការតាកតងតាំងពីម៉ោងប៉ុន្មានបាត់ការតាកតងម៉ោង9ឯងអឺបាត់ការតាកតងតែលេងលើកមកប្រហែលម៉ោង9ម៉ោង9ទៅមិនបាត់តិចអត់លើកទូរស័ព្ទបើទូរស័ព្ទទៅដល់អាហ្នឹងម៉ោង11ថ្ងៃត្រង់គេឲ្យយើងលេងតាកតងចូលបងស្រីដែលបាត់ហ្នឹងឈ្មោះអីគេបងឈ្មោះវ៉ាន់ថាវី
វ៉ាន់ថាវីអាយុប្រហែលបងអាយុប្រហែល19ឆ្នាំដល់20ឆ្នាំបើអីក៏បងខ្លាយខ្ញុំដែរខ្ញុំស្គាល់ទៅច្បាស់ទេបាទវ៉ាន់ថាវីអាយុខ្ទង់19ដល់20ឆ្នាំបាទគឺករណីបាឡើងឡានចាញ់ពីព្រែកភ្នៅបាទឈ្មោះមកកាន់ខេត្តបាត់ដំបងចុះនឹងម៉ោង3ម៉ោងក៏តែគឺដោយសារតែមិនដឹងថាមូលហេតុអ្វីទេគឺបានចុះមកដល់ផ្សារអគ្គអញ្ចឹងហ៎ផ្សារអគ្គក្រុងប៉ែតអញ្ចឹងហ៎បងបាទមានឬប្រកបមកថាគាត់ជាតកងឡានថាឡានហ្នឹងដល់ផ្សារបៀនផ្សារអគ្គហើយឲ្យស្ដីហ្នឹងឡានទៅយោអូឲ្យមនុស្សដែលស្គាល់មនុស្សស្រីនេះឡើងទៅយោមនុស្សស្រីនេះដល់ផ្សារអគ្គទៅអញ្ចឹងហ៎បាទប្តីគាត់ហ្មងអូប្តីគាត់នៅធ្វើការមួយខ្ញុំបាទបាទគាត់ជិះឡានមកតែឯងទេតែពេលអញ្ចឹងព្រឹកមិញនៅទីតុងគ្នាបានហ្នឹងគេថាឲ្យប្តីគាត់ហ្នឹងថាតាមដល់ផ្សារអគ្គវិឡាសាគេឲ្យគាត់ហ្នឹងជិះឡានជិះម៉ូតូទៅយោទៅអូបាទប្រហែលហ្នឹងបើវាស្គាល់វាថាចុះមិនដល់ទៅដល់ផ្សារអគ្គវាមិនសួរខ្ញុំផ្សារអគ្គនោះណាថាផ្សារអគ្គនៅប៉ែតអូផ្សារអគ្គប៉ែតអញ្ចឹងមានន័យបាទអញ្ចឹងមានន័យថាដែលបាត់ការទីតុងហើយក៏ប៉ុន្តែពេលភ្លឺឡើងគឺតាកតងបានទៅតកងឡានថាឲ្យឡើងមកយកនៅផ្សារអគ្គមកអញ្ចឹងហ៎បាទបងបាទនិយាយថាកម្មតផ្សារអគ្គចាំគេតាកតងមកទៀតឲ្យគេត្រាប់ផ្លាតលេខឡានត្រាប់ឲ្យចាំជួបគ្នាទៅឡានថាចាំជួបគ្នាសិនហ៎បាទតែពេលទៅអូនខ្ញុំវាអត់វាជ្រុលទេថាមិនគេត្រូវជួបផ្សារអគ្គឲ្យប្រពន្ធខ្ញុំមកណាមិនគេទូរស័ព្ទពុនខ្ញុំមកនៅក្នុងតកងឡានវិញអើទៅគេនិយាយកន្លាប់កាត់ផ្សារកាត់ផ្សារទៅគេបិទទូរស័ព្ទទៅបិទឈឹងទៅអញ្ចឹងបងអើអញ្ចឹងមានន័យថាប្រុសម្នាក់ដែលនិយាយជាមួយប្តីនឹងគឺយកលេខទូរស័ព្ទប្រពន្ធនឹងគឺចុចទៅប្តីយកទូរស័ព្ទនឹងហ្មងទូរស័ព្ទនឹងអត់បានចុចមកទេបងអត់បានចុចមកទេប្តីនឹងអ្នកចុចទៅអូប្តីនឹងអ្នកចុចទៅបាទចុចទៅបាត់លើទៅគេថាម្នាក់ស្រីនឹងបើពេលណាណាចុចទូរស័ព្ទហើយហើយក៏តាតាណាប្តីទៅអត់ដឹងទៅតាណាខាងអត់ដឹងទេឬក៏បាត់ឈឹងទៅអញ្ចឹងហ៎បងបាទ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 ខ្ញុំអត់ដឹងថារមែកទេណាប្រិមិត្តឲ្យខ្ញុំសង្ឃឹមហើយប្រិយមិត្តយើងមកជួយសៀមម្នាក់មួយតោហើយក៏ព័ត៌មាននេះនឹងបានជ្រាបទៅដល់លោកអាដាមស្នេហ៍តោលោកនឹងគេថាមានការមានវិធានការបាទទៅលើការងារនេះបាទពីព្រោះថាបាទគ្នានៅក្មេងគ្នាផ្ទៃគ្នាដែរដើរឆ្ងាយទេបងអត់ដែរដើរចោលទេទៅណាទៅណាក៏ជាមួយប្តីគាត់ដែរតែលើកនេះវិញគាត់ស្លាប់ទៅគាត់ទៅតែឯងទៅក៏អញ្ចឹងដែរតើបងអូនប្រកាសទេថាគាត់មិនមានរត់តាមប្រុសឬក៏មានសង្សាររត់តាមសហាយស្មន់គ្នាអញ្ចឹងណានិយាយត្រង់ៗបងប្រកាសបងប្រកាសបាទគឺជាករណីបាត់ដំណឹងអញ្ចឹងហ៎បាទគឺជាករណីបាត់ដំណឹងបាទដំណឹងឆឹងទៅអត់បានឡើយអញ្ចឹងតាមអ្នកណាអ្នកណីទេគាត់យានទៅគាត់ដល់ប្រទេសគាត់ជួបដូចជា3 4ឆ្នាំហើយហើយមានកូនមានអីអត់ដែរតោះទេគ្នាទេតែគាត់ស្លូតណាស់អើប្រយ័ត្នដោយករណីអ្នកលក់កលានអញ្ចឹងណាប្រយ័ត្នដល់អត់ទេអត់ទេស្រាប់តែដល់ពេលចុះឡើងនាងខ្ញុំរត់តាមគេទេមិនផ្អល់ឆោឡោទេអត់ទេក៏អត់ទេអត់ទេហ៊ានធានាមកណាដល់ឡើងនេះប្តីនេះនិយាយថាអត់ទេក៏អត់ទេយ៉ាឥឡូវប្តីចាញ់ទៅប៉ែប៉ែដែរផ្សេងម៉ូតូខ្ញុំមកម៉ូតូធំជីចាញ់ទៅអូបាទចាញ់ទៅប្តីនេះខោទិញតំបន់ហ្នឹងច្បាស់ប្តីខ្ញុំនៅក្នុងកោប្រៃប៉ែប៉ែចុះឡើងចុះឡើងរហូតបាទបាទបាទហើយគ្នាដែរប្តីហ្នឹងគ្នាអត់ដឹងអីទេតែមានសាយកោដូចមានសាយកោមានឈៀនពាក្យនឹងខ្លួនបាទបាទអឺហើយបាត់តាំងពីម៉ោងប្រហែលមើលហ្នឹងដូចថាបាត់តាំងពីម៉ោង10អូម៉ោង9ម៉ោង10ហើយបាត់ការតិតងបាត់ការតិតងបាត់ការតិតងហើយបើបាត់ការតិតងម៉ោង11ថ្ងៃត្រង់តែខលដែលនៅការតិតងខលទៅអត់លើកហ្នឹងអាហ្នឹងម៉ោង9ម៉ោង10មកលើកខលទៅរហូតតែអត់លើកម៉ោង9ម៉ោង10ព្រឹកព្រឹកយ៉ាងនេះហីបាទព្រឹកមិញហ្នឹងម៉ោងព្រឹកមិញហ្នឹងអូហើយដែលថាទៀតតងអាពេលព្រឹកប្រឡំហ្នឹងអាពេលព្រឹកប្រឡំមានមនុស្សប្រខមកដូចខ្ញុំប្រាប់ពីអូអូខលមកទៅក៏ពាក្យសារគ្នាទៅខលចូលដល់ម៉ោង9អីទៅតែគេលេងលឹងរហូតលេងលឹងរហូតដល់ម៉ោង11ថ្ងៃត្រង់នេះគេបិទលេខចោលបាទខ្ញុំខលដូរលេខទៅខលទៅជិះបិទខលទៅជិះបិទដូចក៏ឥឡូវលេងទៀតតងអត់បានបាត់ដំណឹងឈឹងមកណែបាទបាត់ដំណឹងឈឹងបាទហើយគូជាគ្នាដូចជាមិនអស់ថ្មទូរស័ព្ទទេគាត់ខោអេងគាត់យកពីខ្ញុំទៅមួយថ្ងៃអត់អស់ថ្មទេថាអេងខ្ញុំគាត់អា12ខ្ញុំចង់ចាប់ខ្លួនហ្នឹងហើយបើជានេះបងឯងតេតងទៅប្តីគាត់ឲ្យដាក់ពាក្យបណ្ដឹងនៅប៉ោយប៉ែតហ្នឹងបាទដាក់ពាក្យបណ្ដឹងនៅប៉ោយប៉ែតគាត់ជីកទៅគាត់ជីកទៅប្រហែលជាកន្លះម៉ោងហើយកន្លះម៉ោងជាងនេះបាទគាត់ចេញទៅហ្នឹងគាត់ថាត្រង់ហ្នឹងដាក់ពាក្យបណ្ដឹងអាហ្នឹងដាក់ពាក្យបណ្ដឹងនៅប៉ោយប៉ែតទៅអធិការបាទនេះទៅប្រហែលជាគង់ម៉ោង3ម៉ោងហ៎បងឯងបានដល់ព្រមគ្នាទៅដល់ហ្នឹងហើយ
hay khi nhom tập tụt ba nằm nâng mấy giờ xa thì nhom lại chụp bình ca nghi chẳng cái là nhom mờ trong telegram tôi nhom khơi bong màn sạch bà thảo ơi bong sạch chui lại chui xoay rộng bà chui sọc xài rộng chẳng cái này bà nâng ai bây mật dương ọ con chân hay mạch mai nhom đừng tiện tôn tập bong ai tiệm nóng tiện á bà bà ọ con chân bà ọ con ប្រិមត្តយើងនឹងឲ្យដូចជាប្រិមត្តបានលឺហើយនឹងស្ដាប់ហើយបាទករណីនេះគឺមានប្អូនស្រីម្នាក់អាយុប្រមាណជាង16ឆ្នាំតទៅ20ជាងបាទមានកូនមួយទៅហើយក៏មានគ្រួសារទៀតបាទហើយតាមសម្ដីអាអាងរបស់បងថ្លៃមិញថាគឺគាត់មិនមែនការរត់តាមគ្នាទេគាត់តែគាត់ភ័យព្រួយខ្លាចត្រូវថ្នាំមកគេបាទខ្លាចមានការដាក់សណ្ដំយោអញ្ចឹងណាដោយជន់ទុច្ចរិតណាមួយអញ្ចឹងណាគាត់តែយើងមិនទិតដឹងទេបាទហេតុការណ៍នេះវាយ៉ាងម៉េចយ៉ាងណានោ
bà ban khơi phân phía bà ôn say bà đôi nước non telegram chứng bà ôn ai bắt đầu vừa mình tôi sắm cái rứ co bắt đầu vừa mình đi mà đòi là bằng sát đồng bài nâng thuê ca tập luyện tân ông còn khang krong krosa bằng này okona primat dương bà nâng ngay đời xa tại miền ca sơn nông po bị cuột bà xong bỏ chui sai bà ban khơi phân phía là ri đôi khang krom bà cứ xong mẹ ta chui tiện tôn bị ao mấy có ao mấy อ๋อนี่ไงบ้านนี่ปริมัดนี่แปลกๆจังเว้ยก็ตะคลวนบ้านนี่นี่นะเปียเอาแบบนี้นะบ่าวปอนะบ้าเด้อสอยซานเด้นี่เด้มนุษย์ไสอ่ะเปียเอาโดยสิคอเข้าละเลกะลาซอให้เอานี่คือเอาประเภทลึงึดชิงตะบ่าน้องบ้านนี่นะปริมัดนะบ่ามือนะบ้านนี่คือเรียงแบบนี้นะบ่าวปอนะบ้านนี่บ่าวปอนช่วยมือ บ่าคือเปียเอาประเภทบ่ากะลาใดๆนี่นะบ่าให้คอคือกะลาขมาวซอนี่บ่าจังบ่าวๆช่วยมือเจ้าบ่าเคยเพิ่นเพียดโดยนี้คือสมเมตตาช่วยตะเนะตรงพ่องที่จังมันจับอ๋อคุณปริมาจึงจังเตอะญาติบ่าบังสาดอนุญาตบ่าส่งรูปเลียสมอบคุณให้บ่าสนาจิมีนโปรมิตรไอ้เตะตรงกรณีว่าเคมิงข้างเลยนี้ សូមមេត្តាជួយផ្ដល់ព័ត៌មានតាមលេខទូរស័ព្ទ09640 6774 055 078 324 5889អរគុណដល់យងនារដី